ឯកឧត្តមខុយរីដាអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មការខេត្តរៀបចំពិធីបុណ្យអុំទូកបានជំរុញដល់មន្ត្រីអង្គភាពរដ្ឋបាលស្រុកក្រុងនិងបងប្អូនអាជីវករនៅក្នុងទីប្រជុំជនខេត្តឲ្យរៀបចំសភនភាពនៅតាមមន្ទីរអង្គភាពផ្លូវសាធារណៈនិងតាមលំនៅឋានរៀងរៀងខ្លួនឲ្យបានស្អាតមានអនាម័យល្អក្នុងន័យតេទីភ្ញៀវជាតិអន្តរជាតិអញ្ជើញចូលមកទស្សនាកំសាន្តសប្បាយរីករាយនៅក្នុងពិធីប្រណាំងទូកងោកខ្នាតអន្តរជាតិចំនួន22នាក់ចំនួន33ទូកដើម្បីចូលរួមអបអរសាទរពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអអំបុកនៅតាមដងស្ទឹងពោធិ៍សាត់នាថ្ងៃទី4ទី5ខែវិច្ឆិកាឆ្នាំ2023អាយដំខុយរីដាអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មការខេត្តរៀបចំប្រណាំងទូកបានជំរុញបែបនេះនៅក្នុងឱកាសចុះពិនិត្យការរៀបចំលម្អនៅតាមដងស្ទឹងនិងទីកន្លែងប្រារព្ធពិធីនាល្ងាចថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2023ដោយការចូលរួមពីលោកលោកស្រីអភិបាលរងខេត្តនាយករងសាលាខេត្តនិងថ្នាក់ដឹកនាំមន្ទីរអង្គភាពជំនាញមួយចំនួនអាយដំបានបញ្ជាក់ថាដើម្បីឲ្យកម្មវិធីប្រណាំងទូកងោនៅខេត្តពោធិ៍សាត់ប្រព្រឹត្តទៅដោយមហោឡារឹកអធិកអធមស្របទៅតាមប្រពៃណីជាតិលើកកម្ពស់សោភ័ណភាពខេត្តទទួលស្វាគមន៍ជាតិអន្តរជាតិមកទស្សនាកំសាន្តដោយសប្បាយរីករាយនោះសូមឲ្យមន្ទីរអង្គភាព